បោះបង់មិនមែនយើងទន់ខ្សោយទេតែវាជាភាពក្លាហានបំផុតដែលយើងធ្វើដើម្បីប្រឈមមុខនឹងការប៉ັດមែនហើយពេលខ្លះការបោះបង់គឺជាជំហានដ៏សំខាន់និងចាំបាច់បំផុតដែលយើងអាចធ្វើបាននៅក្នុងជីវិតមិនថាវាជាទំនាក់ទំនងការងារកំហុសការពីអតីតកាលឬអ្វីមួយដែលយើងកំពុងតែជាប់ជំពាក់នៅក្នុងអារម្មណ៍នោះទេការអនុញ្ញាតឲ្យចាក់ចេញអាចជាគន្លឹះក្នុងការព្យាបាលការលូតលាស់និងសេរីភាពផ្ទាល់ខ្លួនមួយនេះជាមូលហេតុដែលការបោះបង់ចោលអាចផ្ដល់ឲ្យបង្កើតចន្លោះសម្រាប់ការចាប់ផ្ដើមថ្មីការរក្សាអតីតកាលអាចរារាំងអ្នកពីការចាប់យកឱកាសថ្មីការបោះបង់គឺអនុញ្ញាតឲ្យខ្លួនឯងបង្កើតកន្លែងសម្រាប់បទពិសោធន៍ថ្មីទំនាក់ទំនងនិងការរីកចម្រើនផ្ទាល់ខ្លួនដែលអាចបង្កើនដល់ជីវិតរបស់អ្នកកាត់បន្ថយភាពតានតឹងនិងការថប់បារម្ភការប្រកាន់ខ្ជាប់នៅអ្វីដែលលែងសំខាន់សម្រាប់អ្នកអាចនាំឲ្យមានភាពតានតឹងផ្លូវចិត្តនិងសម្ពាធកាន់តែខ្លាំងការបោះបង់ចោលនៅបន្ទុកនោះដោយអនុញ្ញាតឲ្យអ្នកផ្ដោតលើពេលបច្ចុប្បន្ននិងនាំមកនូវសន្តិភាពក្នុងចិត្តជំរុញការព្យាបាលអារម្មណ៍នៅពេលដែលអ្នកបោះបង់ការឈឺចាប់ការអាក់អន់ចិត្តឬការស្ដាយក្រោយមានន័យថាអ្នកអនុញ្ញាតឲ្យខ្លួនឯងព្យាបាលអារម្មណ៍វាអាចធ្វើឲ្យអ្នកឈានទៅមុខដោយមិនត្រូវបានថ្លឹងថ្លែងដោយអារម្មណ៍ដែលមិនអាចដោះស្រាយបានឬបទពិសោធន៍ពីអតីតកាលបង្កើនការយល់ដឹងអំពីខ្លួនឯងការបោះបង់នឹងនាំទៅរកការឆ្លុះបញ្ចាំងនឹងការយល់ដឹងពីខ្លួនឯងកាន់តែច្បាស់វាជួយអ្នកឲ្យស្គាល់នៅអ្វីដែលសំខាន់អ្វីដែលត្រូវនឹងតម្លៃរបស់អ្នកនិងអ្វីដែលសមនឹងទទួលបានថាមពលរបស់អ្នកឆ្ពោះទៅមុខជំរុញការរីកលូតលាស់ការបោះបង់ជំនឿឬការភ័យខ្លាចដែលមានកម្រិតអាចបើកទ្វារទៅរកលទ្ធភាពថ្មីនិងការរីកចម្រើនផ្ទាល់ខ្លួនវាលើកទឹកចិត្តអ្នកឲ្យដើរចេញពីតំបន់សុខស្រួលនិងទទួលយកការផ្លាស់ប្ដូរដែលមានសារៈសំខាន់សម្រាប់ការផ្លាស់ប្ដូរ2ការបោះបង់មិនមែនមានន័យថាចាញ់ឬទន់ខ្សោយនោះទេវាជាការសំខាន់នៅក្នុងយល់ថាការបោះបង់មិនមែនមានន័យថាយើងទន់ខ្សោយឬបរាជ័យនោះឡើយតែវាគឺជាការទទួលយកនៅអ្វីដែលអ្នកមិនអាចគ្រប់គ្រងនិងជឿជាក់ថាអ្នកកំពុងតែបង្កើតកន្លែងសម្រាប់អ្វីដែលប្រសើរជាងមុនពេលខ្លះវាត្រូវការកម្លាំងច្រើនដើម្បីបញ្ចេញជាងអោបក្រសោបទុកមិនព្រមលេងដៃ3របៀបអនុវត្តការបោះបង់ចោលទទួលយកការប៉ັດយល់ថារឿងខ្លះហួសពីការគ្រប់គ្រងរបស់អ្នកការទទួលយកគឺជាជំហានដំបូងដើម្បីឆ្ពោះទៅមុខបញ្ឈប់ការរំពឹងទុកការបណ្ដោយឲ្យអ្វីមួយចាក់ចេញជាប់ពាក់ព័ន្ធនឹងការបញ្ឈប់ការរំពឹងទុកនេះនឹងរំដោះអ្នកពីការខកចិត្តនិងការអាក់អន់ចិត្តរៀនអភ័យមិនថាជាការអភ័យទោសឲ្យអ្នកដទៃឬខ្លួនឯងនោះទេការអភ័យទោសគឺជាឧបករណ៍ដ៏មានឥទ្ធិពលសម្រាប់លះបង់ការឈឺចាប់ពីអតីតកាលនិងស្វែងរកសន្តិភាពផ្ដោតលើបច្ចុប្បន្នកាលការឈរមើលបច្ចុប្បន្នភាពនឹងជួយអ្នកឲ្យបោះបង់ការសោកស្ដាយអំពីអតីតកាលឬការថប់បារម្ភអំពីអនាគតការបោះបង់គឺជាទង្វើដ៏ក្លាហានបំផុតដែលនាំទៅរកសេរីភាពច្បាស់លាស់និងទំនាក់ទំនងកាន់តែស៊ីជម្រៅជាមួយខ្លួនអ្នក